បងប្អូនដែរជួបជំងឺកទៅលើទូរស័ព្ទឯងសម្រាប់23 Ultra មួយគ្រឿងនេះបញ្ហាកបានន័យថាយើងនិយាយទេទៅគេគេអត់លឺហើយ voice chat ក៏អត់លឺដែរមិនបានខ្ញុំថាកដោយសារតែវាចូលទៅកន្លែង voice សំឡេងអីគឺលែងលឺទាំងអស់បងប្អូន play វាឃើញវាអត់ចាប់បានសំឡេងនេះបន្ទាត់វាអត់ចាប់បានថាវាមានស្រូបសំឡេងចូលទេវាវាស្មើបន្ទាត់ហ្មងណាអញ្ចឹងធម្មតាយើង record ទៅវាត្រូវលឺសំឡេងអានេះ record ទៅអត់លឺទេយើង play វាមកគឺអត់លឺទេស្ងាត់សូន្យហ្មងអញ្ចឹងតម្រុយគឺដឹងតែមកពី mic ទេបងប្អូនឥឡូវនេះខ្ញុំដោះប៉ាងក្រមពាក់ព័ន្ធមួយប្លុក mic សំឡេងដែលខូច mic សំឡេងទៅដូចមនុស្សកអញ្ចឹងបានន័យថាយើង voice ទៅគេក៏គេអត់លឺដោយសារ mic ហ្នឹងវាអត់ស្រូបសំឡេងណាហើយឥឡូវនេះខ្ញុំកំពុងធ្វើការលើក mic ហ្នឹងចេញដើម្បីយើងដោះដូរអា mic ថ្មីទៅវិញប៉ុន្តែ mic ថ្មីហ្នឹងគឺនេះនេះនេះខ្ញុំដកចេញហ្នឹងដកចេញពីអាស៊ីនណាបានន័យថាយើងដោះចេញពីគ្រឿងស៊ីនស៊ីនយកទៅដាក់ឲ្យភ្ញៀវអញ្ចឹងការប្រើប្រាស់ក៏ស្រួលដូចដើមវិញដែរឥឡូវនេះខ្ញុំលើកចេញពីអាកាប់សាច់នេះឃើញខ្ញុំកំពុងលើកចេញហ្នឹងហើយដើម្បីយកទៅដាក់ចូលអាអាអាមិញដើម្បីឲ្យវាដំណើរការមកវិញកុំឲ្យគេថាចេះអឺបញ្ហាកព្រោះធម្មតាវាអត់លឺសំឡេងអីសោះហ្មងណាយើង voice ក៏អត់លឺទេក៏អត់លឺគេខាងនោះស្ដាប់អត់លឺទេអញ្ចឹងស្មើនឹងកអីអញ្ចឹងឥឡូវនេះយើងធ្វើការផ្លាស់ប្ដូរអាហ្នឹងមួយទៅបានន័យថាវាលែងកវាស្រូបសំឡេងស្រូបអីបានដូចមុនអញ្ចឹងណាបងប្អូនឥឡូវនេះយើងដាក់ចូលហើយយើងដាក់ចូលឲ្យត្រូវទិសដៅវាបានន័យថាបញ្ជ្រុយប្រអីវាទៅវាតនាការវាគ្រឿងស៊ីនវាអត់អីទេយើងដាក់ទៅដឹងតែ OK ហើយសំខាន់យើងឲ្យដឹងកំហូចវាណាឥឡូវនេះខ្ញុំធ្វើការផ្គុំចូលឥឡូវនេះខ្ញុំធ្វើការផ្គុំចូលឡើងវិញហើយបងប្អូនអឺគឺក្នុងការផ្លាស់ប្ដូររបស់យើងគ្រឿងស៊ីនគឺការប្រើប្រាស់គឺស្រួលដូចដើមបងប្អូននិយាយ voice និយាយ chat អឺ chat សំឡេង call អីហ្នឹងគឺលឺស្រួលដូចដើមអត់មានលាក់លួលអីបានន័យថាបងប្អូនធ្លាប់ប្រើពីមុនស្រួលទេស្រួលលឺស្រួលរបៀបម៉េចច្បាស់របៀបម៉េចគឺអញ្ចឹងដូចដើមវិញណាអញ្ចឹងឥឡូវនេះរួចរាល់ហើយបងប្អូនខ្ញុំនឹងទៅធ្វើតេស្តជូនបងប្អូនមើលណា ឥឡូវយើងតេស្តម្ដងទៀតអាឡូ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 នេះវាសញ្ញាហ្នឹងវាចាប់បានសម្លេងយើងណាអាឡូអាឡូអាឡូ1 2 3អាឡូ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 នេះវាសញ្ញាហ្នឹងវាចាប់បានសម្លេងយើងណាអាឡូអាឡូអាឡូ1 2 3អាឡូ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 អញ្ចឹងបានន័យថាវាជាពីជំងឺកវិញហើយបងប្អូន។